បាទជម្រាបសួរបងប្អូនអស់គ្នាស្វាគមន៍មកកាន់ page admin ទំសងក៏ដូចជា page ផ្សាយផ្ទាល់ប្រដាល់ខ្មែរថៃនិង page UFA ផងដែរក្នុងវីដេអូនេះយើងមកតាមដានការប្រកួតនៅក្រៅប្រទេសវិញម្ដងដោយ live បាទចាប់ពីថ្ងៃស្អែកទៅបាទពោលគឺថ្ងៃទី9ថ្ងៃទី10និងថ្ងៃទី13យើងមានកីឡាករកម្ពុជាយើង4រូបបាទចេញទៅប្រកួតនៅប្រទេសក្រៅដោយក្នុងនោះ2រូបបាទប៉ះកីឡាករថៃដូចគ្នាលំដាប់ដូចគ្នារីឯ2រូបទៀតប្រកួតបែបលក្ខណៈពិសេសប៉ះបរទេសអញ្ចឹងបើយើងគិតទៅថ្ងៃនេះថ្ងៃទី8បាទអញ្ចឹងស្អែកចំថ្ងៃទី9អ្នកប្រយុទ្ធចិត្តសឿងដែលក្រុមការងារថៃបានដាក់រហស្សនាមឲ្យគាត់ថា aggressive fighting គឺអេណារ៉តនឹងត្រូវតទៅជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ True for you ជើងខ្លាំងប្រចាំនៅភេតជេនីណារ៉ាបងប្អូនប្រកាសជាបានដល់ហើយអ្នកទាំងពីរធ្លាប់ជួបគ្នាម្ដងដោយកាលនោះអេណារ៉តវាឲ្យកីឡាករថៃរាប់បែកទាំងសងខាងជាលទ្ធផលគឺស្មើអ្វីដែលកាន់តែចាប់អារម្មណ៍នោះអេណារ៉តទទួលបានទឹកប្រាក់បន្ថែមពីលើតម្លៃខ្លួនរហូតដល់ទៅ100,000 បាតកាលនោះប្រចាំខ្ញុំដឹងដូចជាបានទាំងពីរថៃក៏បានយើងក៏បានអញ្ចឹងស្អែកនេះគឺជាពេលវេលាទូទាត់លាត់សោយថាតើអ្នកណានឹងទទួលបានជោគជ័យឬក៏ត្រូវតែស្មើទៀតអញ្ចឹងយើងក៏ភ្លេចតាមដានសង្ឃគ្នាស្អែកក្រុមការងារយើងនឹងឡាយជូនកម្មវិធី OWS ឬក៏យើងហៅពាក្យពេញ Raja Damnern World Series គឺជាការជួបគ្នារវាងអ្នកប្រយុទ្ធចិត្តសឿង A ណារ៉តប៉ះម្ចាស់ខ្សែក្រវ៉ាត់ True ណារ៉ាបាទគូនេះប្រហែលគឺនៅតែប្រហោងដដែលដោយឡែកចប់ថ្ងៃទី9ដល់ថ្ងៃទី10ធ្នូយើងមានកម្មវិធីយើង2រូបប្រកួតទៀតនៅក្នុងនោះមានអ្នកលេងមកពីខេត្តកំពង់ធំជាប់ពៅនិងចចកខ្មៅមុខតាំងពូជិរិទ្ធបាទនិយាយអំពីការប្រកួតនៅក្រៅប្រទេសអ៊ុជរិទ្ធបាទចេញវ័យនេះគឺពីប្រទេសហើយបាទលើកទី1គឺគាត់ទៅវ័យនៅភូមាដោយគាត់ស្មារលើកទី2គាត់ទៅប្រកួតនៅប្រទេសថៃនៅសង្វៀន OWS ដែលជាសង្វៀនកំពុងតែទទួលបានជាប្រិយភាពនេះគឺអ៊ុជរិទ្ធបាទគាត់ឈ្នះអញ្ចឹងនៅថ្ងៃទី10កម្ពុជាយើង2អ្នកទៀតដែលត្រៀមទៅវ័យនៅក្នុងកម្មវិធីដែលសាហាវបន្តិចបាទមិនដឹងខ្ញុំថាសាហាវបើតាមដឹងណាកម្មវិធីដែលអ៊ុជរិទ្ធនឹងជួបពើវ័យនេះគឺគេរុំតែបាទពីកនដៃនេះបាទពីកនដៃមកអញ្ចឹងកន្លែងយើងវាយនេះគឺអត់មានរុំទេដូចវាយដៃតែទេអញ្ចឹងបងណាបាទដូចវាយដៃតែទេហេតុអីព្រោះរុំតែកន្លែងនេះហ្នឹងរុំពីលើកនដៃនេះបាទកម្មវិធីដែលអ៊ុជរិទ្ធជាប់ពើវាយគឺរុំពីលើកនដៃអញ្ចឹងវាប្រៀបដូចជាវាយដៃតែទេបាទអញ្ចឹងក៏ភ្លេចពុតមើលថាតើអ្នកខេត្តកំពង់ធំបាទជាប់ពើនឹងចចកខ្មៅមកតាមអ៊ុជរិទ្ធអាចឈ្នះឬអត់នៅថ្ងៃទី10កម្មវិធី BKSCចប់មួយឡែកថ្ងៃ10រំលង11 12ចូលថ្ងៃទី13ដល់ពេលដែរអ្នកប្រយុទ្ធចិត្តសឿងឬក៏រហស្សនាមថ្មីរបស់គាត់អ្នកលេងផ្នែកដៃបុណ្យធានឹងចេញទៅវាយនៅក្រៅប្រទេសម្ដងដោយជួបជាមួយនឹងកីឡាករលំដាប់គូសមរបស់ថៃបាទស៊ីងសយ៉ាមដែលជាកីឡាករកំពុងទទួលបានប្រជាប្រិយភាពខ្លាំងបាទស៊ីងសយ៉ាមនេះ10ប្រកួតចុងក្រោយរបស់គាត់ឈ្នះ8ចាញ់1ស្មើ1ជាកីឡាករដែលវាយនៅសង្វៀនធំៗដូចជាប៉ុស្តិ៍លេខ7បាទជាដើមបាទអញ្ចឹងសម្រាប់ដៃគូបុលធានេះមិនធម្មតាទេបងណាមិនក្រោមអ្នកមុនទេគ្រាន់តែអ្នកមុននឹងគេមានក្រេឌីតខ្សែក្រវ៉ាត់បាទតែខ្សែក្រវ៉ាត់នោះក៏ខ្សែក្រវ៉ាត់មិនណាស់ណាដែរអញ្ចឹងសរុបមកវិញបាទ4គូនេះធានាថាជោគជ័យហើយបងប្អូនក៏ភ្លេចតាមដានរបស់គ្នារាល់ការប្រកួតក្រុមការងារវ៉ា555នេះបាទនឹងឡាយជូនបងប្អូនមួយវិញទៀតសម្រាប់បងប្អូនដែលចូលចិត្តវិនិយោគកាហ្វេកាទៀវបងប្អូនអាចចុចលីងខាងក្រោមដែលខ្ញុំបានដាក់ pin comment ហើយសម្រាប់ការចុចឈ្មោះគឺអត់មានអស់អីទេហើយនឹងទទួលបានទឹកប្រាក់បន្ថែមរាល់ពេលដែលបងប្អូនចុចឈ្មោះផងដែរគុំភ្លេចចុចវីដេអូអាចចុចលីងខាងក្រោមបាន